បាទឥឡូវនេះកំពុងតែលើកក្បាលខែចូលផ្ទះណាអាយយយធ្ងន់ណាស់អូយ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 ធំอ่ะអូញាក់សាច់ហ្មងហ៎ គាត់លើកមកដួលតែ កុំនៅចិត្ត ស្អាត អូយស្អាតអត់ ចានិយាយទៅខែយៈនេះហង អូគេហៅខែជាអ ចាថតចត់ឃើញធំឯណាបងប្អូន ជាមួយតឡើង ខ្លាំងបង ជាមួយទៅទៀតតឡើងតឡើងទៅឃើញប្រប៉ុណ្ណាអូយស្អាតអត់ទេស្អាតខ្លាំងស្អាតខ្លាំងហ្មងតោះបង លើកបងតា បាញ់លើកទៅរួចអត់ហ្នឹងហ៎ធ្ងន់ណាស់ណាអត់ទេបើមានអឺ អៀនឡាយបាត់មុខអត់អី បើបើអញអៀនអឺចាំអៀនខ្ញុំតិចដួលតោះយ៉ាយ៉ាអឺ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 យ៉ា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 តើតើអូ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  មើលលើមើលលើ បងមើលអូអូយលើកទៅណាបងប្អូនអូជន់លើទៀតងាប់ហើយដាច់ខ្យល់ងាប់ហើយ អត់ស្ទូច អឺអូអូយសៀវហ៎បងសុំឡើងលើមួយបងសុំឡើងលើមួយមកចែមកអើមុនដល់បងប្អូនទៅមើលវីដេអូបន្តមកសួរអ៊ីតិចសិនថ្ងៃមុនលឺឲ្យ Cherry Chat មកខ្ញុំនេះសួរជាមួយនឹងបាទ NAD+ ជាមួយនឹងវីតាមីនប្រឆាំងភាពចាស់និង probiotic នេះ ចាខ្ញុំចង់ឲ្យធីរីទិញលឺល្បីថាថ្នាំនឹងបកកែលេបទៅដូចយើងនៅរៀងក្មេងជាងវ័យអញ្ចឹងណា អានេះមិនមែនថ្នាំទេអានេះជាវីតាមីន ចឹងហ៎ អ៊ីអានេះគឺ NAD+ នេះអ៊ីញ៉ាំទៅធ្វើឲ្យអ៊ីគេងលក់ស្រួលបង្កាត់ការចងចាំបំបត្តិរាល់បញ្ហាភាព stress កុំឲ្យអ៊ីគិតច្រើនហើយធ្វើឲ្យកម្លាំងអ៊ីខ្លាំងក្លាបាទរាងកាយមាំមួនហើយវាជួយខ្លាំងមែនតើចឹងពីកញ្ចក់តាំងពីដៃតាំងពីស្បែកតាំងពីសក់ក្បាលសក់អីវាជួយគ្រប់ហ្មងអានេះល្អខ្លាំងមែនតើសម្រាប់សុខភាព ចារាល់ថ្ងៃពងគេងអត់សូវលក់ អាយ៉ាត្រូវប៉ក់ អញ្ចឹងចង់ឲ្យកូនទិញឲ្យគិតរឿងដូចថា ហើយបាទនេះវិញបើអ៊ីចង់ថានេះវីតាមីនប្រវៀនកាពះ ចា យើងអាសាហូបឆៅរបស់ផ្អាប់របស់ប្រហិលបាទមានបញ្ហាមេរោគនៅក្នុងកាពះមានបញ្ហាលក្ខណៈចុកសៀតណែនបាទនិយាយទៅឲ្យតែមានបញ្ហានៅក្នុងកាពះពវៀនរបស់យើងវាជួយខ្លាំងមែនតើនេះគឺជាខួរក្បាលទី2នេះគេដាក់រូបសញ្ញាណាបាទជាខួរក្បាលទី2និយាយទៅពវៀនកាពះរបស់យើងគឺជាខួរក្បាលទី2បើពវៀនកាពះរបស់យើងដំណើរការបានល្អទេក៏យើងពិបាកក្នុងការធ្វើការដែរអញ្ចឹងបងប្អូនទាំងគ្នាដែលគាត់ស្រឡាញ់សុខភាពទិញទៅប្រើប្រាស់ទៅបងប្អូនគ្នាបាទជៀសវាងយើងយកលុយទៅមើលជំងឺយើងដែរអញ្ចឹងបងប្អូនទាំងគ្នាចាំការទេបងប្អូនទាំងគ្នាបាទបើយើងស្រឡាញ់សុខភាពយើងត្រូវតែមើលថែបាទយើងយកទៅមើលជំងឺយើងអស់លុយហើយយើងឈឺខ្លួនទៀតបាទ អានេះគេញ៉ាំមិនក្មួយ អាហ្នឹងហ៎ ហ្នឹងហើយ អាហ្នឹងគេញ៉ាំទៅហែកមកមួយកញ្ចប់ញ៉ាំមួយថ្ងៃមួយកញ្ចប់បាទ ញ៉ាំចេះ បាទញ៉ាំទៅវាជួយជំនួយប្រវៀនកាពះរបស់យើងឲ្យយើងបត់ដៃបត់ជើងបានស្រួលហើយសម្រួលប្រវៀនបតាំងរបស់យើងអញ្ចឹងណាអាហ្នឹងហែកអញ្ចឹងណាអូយបាទញ៉ាំអាហ្នឹងគេយើងញ៉ាំអកហ្មងយ៉ាយ៉ា ទឹកទឹកអា បាទអត់ទេយើងអកទៅ ជប់ហូត នេះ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 ផ្ដាច់មកអាហ្នឹងអកមកអកញ៉ាំទៅវារសជាតិផ្អែមឡមៗតាហ្នឹងហើយមិនដែររសជាតិ ញ៉ាំតែជួយអែមជួយអែម ហ្នឹងហើយជួយអែមជួយអែមបងប្អូនទាំងគ្នាចង់ឲ្យបងប្អូនគ្នាអាសាហូបហឹលរបស់ឆៅរបស់ផ្អាប់បាទញ៉ាំគ្រឿងកំប៉ុងញ៉ាំវិយាច្រើនប្រវេទកាពះរបស់យើងក៏ដូចជាខួរក្បាលទី2របស់យើងចឹងបងប្អូនបាទបាទយើងមើលថែវាអត់បានល្អទេបាទបងប្អូនទាំងគ្នាធ្វើការអត់កោទេបងប្អូនគ្នាដឹងស្រាប់ហើយបាទយើងមានបញ្ហាចុកស្អល់សៀតណែនបាទភើបងប្អូនទាំងគ្នាបាទគឺយើងពិបាកក្នុងការធ្វើការខ្លាំងមែនតើបាទជាពិសេសសម្រាប់បងប្អូនដែលគាត់មានបញ្ហាមេរោគនៅក្នុងកាពះហើយហ្នឹងបងប្អូនគ្នាញ៉ាំប្រូបាយអូទិកនេះគឺល្អខ្លាំងញ៉ាំមួយថ្ងៃមួយកញ្ចប់បងប្អូនទាំងគ្នាបាទផឹកឡើងបងប្អូនងើបមកញ៉ាំក៏បានឬក៏បងប្អូនញ៉ាំពេលយប់ក៏បានដែរបងប្អូនទាំងគ្នាណាបាទហើយមួយប្រអប់នេះតម្លៃពេញលុកមុនបាទ35ដុល្លារបាទ promotion សល់30ដុល្លារប៉ុន្តែឥឡូវនេះខាងក្រុមហ៊ុនយើងមាន promotion សល់តែ25ដុល្លារទេអ្វីតែសំខាន់ថែមជាមួយបាទថ្នាំជាបានមកថ្មីជូនបងប្អូនមួយកំប៉ុង free សម្រាប់ដល់ជូនបងប្អូនទាំងគ្នាទៀតបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ស្រឡាញ់សុខភាពទៅយកទៅប្រើប្រាស់ទៅបាទគ្រាន់បើយើងយើងយកលុយទៅមើលជំងឺដែរបងប្អូនគ្នាបាទអញ្ចឹងទៅទៅទៅអាតោះតោះអូយបងប្អូនទាំងគ្នាលើកឡើងមកណាបាទអូយធ្ងន់ណាស់ចុះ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 ធ្ងន់ណាស់តោះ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 អូអូអូអឺអូខេថតថតថតបានអូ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 យហត់ដល់បងប្អូន